ជឿជាក់ថាពុកម៉ែបងប្អូនច្បាស់ជាបានស្គាល់បងស្រីអូនរួចហើយដែលបងស្រីអូនគឺជាម្ចាស់ហាងសម្រាប់ធម្មជាតិដ៏ល្បីឈ្មោះប្រចាំប្រទេសរាជាណាចក្រកម្ពុជាហើយបងស្រីក៏ជាបុគ្គលម្នាក់បានជួយដល់សង្គមផងដែរជាពិសេសគឺលោកអ្នកខ្វះខាតផ្ទាល់តែម្ដងដែលឡើយនៅថ្ងៃនេះបងស្រីអូនបានជួយដល់ប្អូនប្រុសម្នាក់ដែលប្អូនប្រុសម្នាក់នោះគាត់អត់មានលលាក្បាលនោះទេជាស្ដែងនៅក្នុងគណនី Facebook របស់ស្រីអូនបានរៀបរាប់ថាជួយក្មេងប្រុសដែលអត់លលាក្បាលជូនថវិកា6000ដុល្លារដើម្បីដាក់លលាក្បាលជូនគាត់វិញនិងទទួលធ្វើជាកូនចិញ្ចឹមស្រីអូនបានបន្តទៀតថាស្របទៅខ្ញុំមានកូនចិញ្ចឹមជិត200នាក់ហើយគាត់និយាយថាម៉ាក់មានកូនចិញ្ចឹមច្រើនអញ្ចឹងតិចម៉ាក់ឆ្លាញ់ខ្ញុំតិចជាងគេទៅព្រោះខ្ញុំអត់មានលលាក្បាលដូចគេពុទ្ធោអើយជូនបនផងបងប្អូនលោកយាយផ្ដាំកុំឲ្យយំព្រោះមិនអាចឲ្យគាត់ជូនបនផងបងប្អូនលោកយាយផ្ដាំកុំឲ្យយំព្រោះមិនអាចឲ្យគាត់រំជួលចិត្តបានទេតបណាស់បងប្អូនរូបគេរូបយើងលេខទូរស័ព្ទលោកយាយ0966174152បាទនេះគឺជាការលើកឡើងរបស់អ្នកនាងស្រីអូនដែលគាត់បង្ហាញពីទឹកចិត្តរំភើបដោយអ្នកនាងស្រីអូនបានទទួលយកប្អូនប្រុសម្នាក់ធ្វើជាកូនធំព្រមទាំងផ្ដល់ជូននៅថវិការហូតទៅដល់6000ដុល្លារដើម្បីឲ្យប្អូនប្រុសម្នាក់នេះយកទៅដាក់លលាក្បាលផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានតាក់ទងទៅនឹងអ្នកនាងស្រីអូនដដែលគឺថាអ្នកនាងស្រីអូនបានខឹងនៅពេលដែលមានអ្នកចូលខមមិនថាមិនថតស្ទាយថៃអញ្ចឹងទាំងម៉ូសក់ថ្មិញខ្មៅគឺតាមថៃទាំងអស់បងស្រីអូនដែលបងប្អូនជាច្រើនបានស្គាល់តាមរយៈការជួយដល់លោកពូលោកតាធាក់ស៊ីក្លូនិងបងប្អូនជាច្រើនទៀតដែលលោកស្រីបានជួយម្ចាស់ក្រុមហ៊ុនសម្រាប់ធម្មជាតិរូបនេះក៏បានបង្ហោះសារជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាសង្គមដូចជាការតស៊ូក្នុងជីវិតនិងរឿងជួយសង្គ្រោះជូនទន់ខ្សោយជាដើមដែលឡាយក្រៅពីម្ចាស់ក្រុមហ៊ុនហើយនោះពេលនេះស្រីអូនបានចាប់អាជីពសម្ដែងព្រោះថានេះគឺជាក្តីស្រមៃរបស់លោកស្រីដែលមានតាំងតពីតូចមកម្ល៉េះជាស្ដីបន្ទាប់ពីថតរឿងមួយបានមួយរយៈមកស្រាប់តែលោកស្រីបានបង្ហោះសារយ៉ាងខ្លាំងថារឿងដែលខ្ញុំឈឺចាប់បំផុតនោះគឺពេលដែលកូនខ្មែរខមមិនថាមិនថតស្ទាយថៃអញ្ចឹងទាំងមកសក់ថ្មិញខ្មៅគឺតាមថៃទាំងអស់ហឺពុទ្ធោអើយបងដឹងទេថាអ្នកណាជាម្ចាស់ពិតប្រាកដសូមបញ្ជាក់ជូនបងថារាល់ការថតសុទ្ធតែមានការសិក្សាពីសម័យមួយសម័យមួយច្បាស់ណាស់មិនហ៊ានថតឲ្យខុសនោះទេបាទនេះគឺជាការឆ្លើយតបទៅនឹងអ្នកខមមិនដែលបានលើកឡើងថាភាពយន្តមួយដែលអ្នកនាងស្រីអូនបានសម្ដែងជាមួយនឹងលោកគ្រឿនអ្នកខមមិនលើកឡើងថាថតតាមស្ទាយថៃទាំងម៉ូតសក់និងថ្មិញក៏ប៉ុន្តែអ្នកនាងស្រីអូនបានបញ្ជាក់ហើយថាការថតលេងស្ទាយទាំងអស់នេះគឺមិនមែនជារបស់ថៃទេគឺជារបស់ខ្មែរសុទ្ធសាធក៏ព្រោះតែខ្មែរយើងឬម៉ូតសក់ហើយនឹងថ្មិញខ្មៅនេះក៏មានតាំងពីបុរាណមកដែរបាទមានន័យថាគាត់ថតទៅតាមសម័យនីមួយៗបាទហើយយើងត្រូវកលិចមើលតទៅទៀតថាតើថៃហើយនឹងខ្មែរហ្នឹងមួយណាកើតមុនបាទមានតែថៃវាលួចផុនខ្មែរទៅបាទហើយបើខ្មែរយើងលួចពីថៃនោះដូចជាមិនដែលមានទេបាទតាក់ទងទៅនឹងរឿងរបៀបរបបនៃការរស់នៅសម័យមនុស្សជំនាន់ដើមណាប៉ុន្តែបើឥឡូវយើងមិនដឹងទេគាត់ថាបាទថតស្ទាយពីបរមរានោះគឺគ្មានរឿងដែរត្រូវទៅចម្លងពីថៃទេបាទមានតែថៃទេដែលថតដែលលួចចម្លងពីខ្មែរយើងអញ្ចឹងហើយបានបងប្អូនមួយចំនួនគាត់ឧស្សាហ៍ឃើញរឿងថៃឃើញមានស្ទាយឃើញមានការតុបតែងស្ទាយអញ្ចឹងគាត់គិតថាជារបស់ថៃតែពិតគាត់មិនដឹងថាប្រភពដើមដែលថៃយកមកលេងនោះតាមពិតថៃវាយកពីខ្មែរយើងទាំងអស់យកទៅលេងបាទអញ្ចឹងហើយសូមបងប្អូនកុំមានការយល់ច្រឡំបាទបងប្អូនចំណាំទៅបាទឲ្យតែលេងបែបបរមបរាណនឹងភាគច្រើនណាស់គឺថៃចម្លងយកពីយើងទៅបាទបាទហើយតទៅទៅនឹងអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា